សំជំរាបសួរលោកពូខ្ញុំសំជំរាបសួរលោកយីលោកតាអ៊ំពូមីងនិងបងប្អូនសម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺថ្ងៃសុក្រថ្ងៃទី24ខែ5ឆ្នាំ2024សម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំថ្ងៃនេះមុននឹងខ្ញុំប្រគល់កម្មវិធីជូនលោកពូខ្ញុំចង់និយាយពីតនាការគិតរបស់ខ្ញុំក្រោយតពីខ្ញុំភ្ញាក់មេរៀនកម្លាំងហើយទៅតនាការគិតហ្នឹងគឺខ្ញុំចង់បញ្ជាក់ទៅបងប្អូនថាសភាពវិញ្ញាណជាខ្ញុំគឺខ្ញុំចង់ដឹងសភាពពាក្យរបស់លោកពូមួយមួយជាអារម្មណ៍យល់របស់លោកពូហ្នឹងហើយទៅក្នុងរឿងហ្នឹងតើខ្ញុំមានតណ្ហាអារម្មណ៍យល់ដោយលោកពូអត់ដែលសភាពអារម្មណ៍ខ្ញុំវិញ្ញាណជាខ្ញុំដូចថាចង់គិតយល់ពីពាក្យលោកពូមានប្រសាសន៍ថាសភាពវិញ្ញាណដែលមានបញ្ញាទីមួយគឺគិតចិត្តគេយល់សភាពវិញ្ញាណដែលមានបញ្ញាគឺដឹងតណ្ហារឿងពិតរឿងហ្នឹងសភាពវិញ្ញាណដែលមានបញ្ញាគឺដឹងតណ្ហាហេតុផលហើយទៅកន្លែងហ្នឹងគឺខ្ញុំចាំសភាពហ្នឹងគឺខ្ញុំចាំសភាពហ្នឹងគឺខ្ញុំយល់ខ្លួនឯងថាក្រោយតពីខ្ញុំភ្ញាក់មេរៀនកម្លាំងហើយខ្ញុំភ្ញាក់នឹងសភាពដែលលោកពូមានប្រសាសន៍ថាសភាពបញ្ញាគឺដឹងសភាពពិតនៃរឿងហ្នឹងពីព្រោះខ្ញុំចិត្តតែឆ្ងល់ថាដឹងសភាពពិតនៃរឿងហ្នឹងរបៀបម៉េចដូចយើងឆ្ងល់ហ៎ហើយទៅកន្លែងហ្នឹងគឺខ្ញុំចាំសភាពហ្នឹងទៀតពេលដែលលោកពូមានប្រសាសន៍លោកពូមានប្រសាសន៍ពីវិញ្ញាណដែលមានបញ្ញាពូអត់តាន់ដល់ថាវិញ្ញាណមានបញ្ញាគឺអារម្មណ៍គិតយល់ទេដោយលោកពូចិត្តតែឆ្កឹះថាលោកពូនិយាយពីសភាពចិត្តលោកពូឆ្កឹះទៅតាន់ទៅដល់វគ្គចុងក្រោយទៅគឺវិញ្ញាណមានបញ្ញាហ្នឹងគឺសភាពជាអារម្មណ៍យល់ណាជាអារម្មណ៍យល់ដល់ពេលយើងបានអារម្មណ៍យល់ហើយគឺយើងដឹងតណ្ហាអារម្មណ៍យល់ហ្នឹងគឺសភាពវិញ្ញាណអត់អញគឺសមាតតិអញ្ចឹងយកខ្សែវិញ្ញាណដែលអត់អញហ្នឹងទៅប្រើគិតសភាពពិតនឹងរឿងហ្នឹងទៅគឺអាប្រើនឹងទ្វាខួរនោះពីព្រោះបើវាមានអញហើយវាគិតនឹងទ្វាខួរមិនត្រូវតោះតើវាអត់អញវាគិតនឹងទ្វាខួរប្រហែលបានជាអារម្មណ៍យល់ដល់ពេលអារម្មណ៍យល់ហើយបានទៅគិតតណ្ហាចិត្តគេក៏ត្រូវទៅមើលសភាពពិតនឹងក្នុងរឿងហ្នឹងព្រោះរឿងពិតខ្លះមិនរឿងតណ្ហាចិត្តគេណារឿងសភាពពិតខ្លះក្នុងរឿងហ្នឹងដឹងរឿងអីរឿងហោស៊ីរឿងអីអញ្ចឹងបន្តមកទៀតដឹងតណ្ហាហេតុផលស្អីអញ្ចឹងដល់ពេលអញ្ចឹងអូយខ្ញុំថាខ្ញុំតោងមិនបានណាខ្ញុំមិនដឹងថាលពូចង់ប្រាប់វិញអីដល់តលពូបញ្ជាក់ទៀតថាអេបញ្ញាគឺអាសភាពបានដុំមីហើយក្រែងហែងបានដុំមីហើយហែងចង់ទិញកង់ក៏បានហែងចង់ទិញទូក៏បានហែងចង់ទិញឡានក៏បានហែងចង់ទិញផ្ទះក៏បានអីតោះតលពូបញ្ជាក់អញ្ចឹងទៀតបានអារម្មណ៍អូហ្នឹងគឺយល់ហើយគឺថាដឹងហើយដល់ពេលអញ្ចឹងខ្ញុំនិយាយពីតណើហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនទំនុកចិត្តណាមានន័យថាហេតុផលដែលម្ដាយបងប្អូនមិនស្រឹបនឹងលពូដោយសារវិញ្ញាណជាយើងក៏បានអារម្មណ៍យល់គឺតែមកលក្ខខណ្ឌហ្នឹងទេហើយទៅក្នុងរឿងហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនជាការគិតយល់របស់ខ្ញុំមនុស្សណាដែលអត់មានអារម្មណ៍គិតយល់វិវត្តសង្សារអត់មានអារម្មណ៍យល់នឹងហើយបាននៅសភាពទាំងម៉ែខ្ញុំទាំងប៉ាខ្ញុំទាំងបងប្អូនខ្ញុំដែលលោកពូមានប្រសាសន៍អាវិញ្ញាណភ្ញាក់នៅអាទី2នោះអាវិញ្ញាណដែលលោកពូមានប្រសាសន៍សំមិញអានៅអាវិញ្ញាណដឹង3កោអា3តង់ខ្ញុំសម្គាល់ដឹងវិញ្ញាណជាម៉ែប៉ាខ្ញុំឬក៏វិញ្ញាណបងប្អូនផ្សេងក៏ដោយដែរមិនភ្ញាក់ធေါ်គឺនៅអាតង់ទី2ពីព្រោះមិនមែនរុក្ខជាតិទេគឺភ្ញាក់នៅខ្ញុំយល់សពដល់ពេលអញ្ចឹងគាត់យល់សពរហូតណាដល់ពេលចិត្តលោកពូពយល់ទាំងប្រពុតដែលប្រពុតត្រាស់ដឹងខំ4អាសង្ខ័យមិនសានកាប់នឹងគឺតែអាតង់ទី3ហើយទៅតើតើគិតយកអាតង់ទី3ខ្លួនឯង
បានដឹងតែខ្លួនឯងកធៈដៃកធៈជើងរបៀបម៉េចខ្លួនឯងមនីមនីរបៀបម៉េចហើយនិយាយហ្នឹងគឺអារម្មណ៍ខ្ញុំទៀតអារម្មណ៍លោកពូផ្សេងទៀតពីព្រោះដោយលោកពូមានប្រសាសន៍ថាពណ៌ត្រូវអរិយសច្ចៈទី1ដិតប៉ុណ្ណានៅលើការគិតយល់ប៉ុណ្ណឹងរបស់វិញ្ញាណមួយមួយពីព្រោះកម្មមុនមកខ្ញុំដោះអារម្មណ៍ហ្នឹងដែរដែលខ្ញុំថាដោះអារម្មណ៍យល់ខ្ញុំស្មានតាភ្នាក់មេរៀនកម្លាំងហើយសភាពបញ្ញាដូចគ្នាអូយស្មានអាហ្នឹងនៅដោះអត្តធិនឹងមិនតាំងទៀតតើតាមានតណាហេតុផលថាអូបើភ្នាក់មេរៀនកម្លាំងហើយអញ្ចឹងមិនត្រាស់ប្រពុតទៅអស់ហ่าងាប់ហ่าដល់ពេលអញ្ចឹងបានដោះអាផាសៈម្នាក់ភ្នាក់មេរៀនកម្លាំងហើយទៅលោកពូមានប្រសាសន៍ថាព្រះអរហន្តខ្លះដាំទឹកតែមិនបានផឹកផងចិត្តមុនរបងចិត្តស្មានថាលោកពូចេះថាខ្ញុំអូខ្ញុំថាខ្ញុំមិនឡប់ពេញតែផលគេថាអូយមិនដឹងគិតរបៀបមកឆ្ងល់ច្រើនពេកទៅពេលទៅអើយដល់ខ្លួនឯងនឹងចាប់ដាំដាច់ចេះដល់ពេលអញ្ចឹងចាប់ដើមទៅដោះតិធិមួយមួយហើយតើកន្លែងហ្នឹងគឺខ្ញុំដឹងថាទៅអា3កងដល់ពេលបងប្អូនដែរមិនដឹងអាវិវត្តសង្សារហ្នឹងខ្ញុំចង់ឧទាហរណ៍ថាបើសម័យប៉ុលពតណាបើដឹងអាស្អីសង្គ្រាមក្តុងក្តាំងណាវិចអីឡងអារម្មណ៍វិចអង្គហើយមិនវិចមាសវិចនេះទេអីដល់ពេលអាវិវត្តសង្សារហ្នឹងមិនក្តៅគូតនោះដល់ពេលអញ្ចឹងធម្មតាហ្នឹងឯងមកស្ដាប់ធំក៏ធម្មតាទៅហើយទៅពូបច្ចៈលក្ខណ្ឌទៀតទី1លក្ខណ្ឌទី1លពូលពុជាវិញ្ញាណសមត្ថភាពហើយអីអញ្ចឹងលក្ខខណ្ឌទី1គឺត្រូវហើយនៅតែលក្ខខណ្ឌទី2អ្នកដែលទទួលហ្នឹងគឺត្រូវតែគិតយល់ត្រូវតែសមត្ថភាពដែរនេះហើយយើងខ្លួនយើងមិនដឹងមកប្រយុទ្ធនេះក៏សំប្រយុទ្ធលក្ខខណ្ឌទី1ត្រូវណាពីព្រោះខ្ញុំគិតខ្លួនខ្ញុំអូយបើខ្ញុំថាខ្ញុំចង់រកអារម្មណ៍ត្រូវបើខ្ញុំទៅស្ដាប់អភិកវ័នទៅស្ដាប់អាសានសុជាខ្ញុំមិនដឹងថាអត់ឈ្នះវាថារំយើងចេះហេតុផលជាងវាអត់ឬក៏វាទាញឯងទៅបាត់ណាចេះតែគិតខ្លួនឯងអញ្ចឹងព្រោះយើងខ្លាចថាបើបានលក្ខខណ្ឌទី1លពុវិញហ្នឹងហើយទៅបងប្អូនត្រូវគិតតែកន្លែងហ្នឹងបានលក្ខខណ្ឌទី1ប្រយ័ត្នតែបីសវកទៅអត់ជួបអ្នកលក្ខខណ្ឌទី1ហ្នឹងអត់ជួបលពុអត់ជួបប្រពន្ធប្រយ័ត្នគេអោតទៅនរោប្រែតបាត់ទៀតអើដល់ពេលអញ្ចឹងឥឡូវសល់តែលក្ខខណ្ឌខ្លួនឯងអញ្ចឹងរៀងធូរចិត្តតិចដល់ពេលអញ្ចឹងដែរខ្ញុំអញ្ចឹងបញ្ជាក់បងប្អូនថាបងប្អូនភ្នាក់អាទី3វិញ្ញាណដូចតែគ្នាហ្នឹងឯងគឺថាភ្នាក់ទី3តាំងខ្លួនឯងតាំងមនុស្សដែលខ្លួនឯងស្រឡាញ់គឺកថាងហើយទៅគឺអារម្មណ៍ភ្នាក់ទៅវល់ហ្នឹងខ្លាចតែគេស្លាប់អូយខ្លាចគេងាប់ណាស់ទៅពេលខ្លាចគេងាប់ទៅដឹងតែគេអត់ទាន់យល់ធម៌ប្រវត្តិចិត្តរបៀបម៉េចហើយអាមកតង់ហ្នឹងភ្នាក់អីទៅសង្គប់គេបុកគេឲ្យគេឆាប់ទៀតទៀតអាគេហ្នឹងតាំងជាមួយឯងមកតង់ទៀតឯងភ្នាក់យើងហ៎ថាអើយថាសពរឿងសពសាច់ខ្ញុំគិតវគ្គពីឈប់ធ្វើនយោបាយទៅវគ្គប្រជុំធរនោះដល់ពេលភ្នាក់ទៅយើងខ្ញុំស្ទងគ្រួសារហីភ្នាក់អត់នេះដល់ពេលអញ្ចឹងទៅអារម្មណ៍គិតមិនបើការគិតខ្លាំងជាងខ្ញុំដល់ពេលខ្ញុំភ្នាក់អញ្ចឹងតិចហើយទៅធ្វើមិនបំពេញបន្តគេភ្នាក់ភ្នាក់នៅធ្វើមិនជានេះដល់ពេលអញ្ចឹងដល់ខ្ញុំស្ដាប់លោកពូថាបងរដ្ឋីគាត់ភ្នាក់អោគាត់ភ្នាក់គាត់មិនរៀបចំប្រពន្ធដល់ពេលខ្ញុំភ្នាក់ដែរដល់ពេលភ្នាក់ដែរគិតអេសង្ស័យខ្លួនឯងនឹងសង្ស័យខ្លួនសាងនេះអារម្មណ៍ខ្ញុំមានខ្ញុំដឹងទៅដល់បងពេលលោកពូមានប្រសាសន៍ពីបងរដ្ឋីដល់ពេលអញ្ចឹងខ្ញុំចង់និយាយពីដំណើរការគិតយករបស់ខ្ញុំពេលខ្ញុំភ្ញាក់គឺរឿងខ្ញុំភ្ញាក់នឹងរឿងសភាពថាសភាពបញ្ញាគឺគិតសភាពពិតណាខ្ញុំឆ្ងល់រឿងហ្នឹងខ្ញុំឆ្ងល់ទីមួយខ្ញុំឆ្ងល់ហើយទៅខ្ញុំឆ្ងល់ហ្នឹងគឺខ្ញុំឆ្ងល់ដែរខ្ញុំមិនសមការគិតយល់ប៉ុន្តែមុនតង់រឿងហ្នឹងគឺខ្ញុំចង់និយាយពីសភាពដែលខ្ញុំចង់បញ្ជាក់បងប្អូនតាមតនអារម្មណ៍ពេលស្ដាប់លោកពូទៅវិញ្ញាណជាយើងដែលខ្ញុំស្ដាប់បងចន្ទថងថ្ងៃមុនបងប្អូនយើងរិកតសលេងអារម្មណ៍តែតន្ទងស្ដាប់ពូអញ្ចឹងឯងប៉ុន្តែវិញ្ញាណហ្នឹង
ចិត្តតែសង្ស័យស្ដាប់ពូចឹងទៅវិញ្ញាណចិត្តតែគិតលើសលោកពូណាដល់ពេលអញ្ចឹងខ្ញុំដឹងអារម្មណ៍ហ្នឹងពេលដែលបងនិយាយអញ្ចឹងមកខ្ញុំដឹងអារម្មណ៍ញ៉ាំវិញ្ញាណខ្ញុំពូស្ដាប់ទៀតអញ្ចឹងវិញ្ញាណមិនខ្លះហើយប៉ុន្តែខ្ញុំនិយាយភាសាខ្ញុំខ្ញុំនិយាយលេងសិនមុនខ្ញុំស្ដាប់អារឿងដែរខ្ញុំអូខ្ញុំសំស្គាល់អារម្មណ៍ហ្នឹងហើយពេលបងនិយាយមកអារម្មណ៍ហ្នឹងខ្ញុំមានខ្ញុំស្ដាប់លោកពូនិយាយពីអ្នកគ្រូធឿតរឿងភាសាអ្នកគ្រូធឿតលោកពូមិនមានភាសាថាគ្រប់ភាសាទាំងអស់អញមិនគិតយល់ដល់ពេលអញ្ចឹងទៅខ្ញុំស្ដាប់ពូបន្តែខ្ញុំដូចខ្ញុំថាខ្ញុំស្ដាប់ខ្ញុំថាស្មានតពូថាមិនក្ដាមទេខ្ញុំស្មានថាអីម្រើមព្រះក្នុងអារម្មណ៍ពូទៅតាមពូអញ្ចឹងតែអារម្មណ៍ទៅមុនពូបាត់ណាអារម្មណ៍នេះអ្នកនឹងតាណៃទេខ្ញុំស្ដាប់រឿងអ្នកគ្រូធឿតលោកពូគិតយល់ពីអ្នកគ្រូធឿតទៅភាសាបាយផ្ទះគាត់ទៅគិតយល់ដងម្ដៅអីអីចឹងគិតយល់ចឹងហើយទៅដឹងអ្នកគ្រូធឿតផ្សំគ្រឿងអីចឹងដល់ពេលគិតយល់ចឹងទៅបានអារម្មណ៍កក់ក្ដៅអារម្មណ៍អញខ្ញុំឡើងអាឡើងថ្មីខ្ញុំថាបងប្អូនផ្សេងៗខ្ញុំថាសាក់ខុសពីខ្ញុំអត់ដែរបានទៅពូទៅភាសាបាយនៅផ្ទះនោះខ្ញុំគិតខ្លួនខ្ញុំថាអូពូគិតយល់លោកគ្រូធឿតចឹងដល់ពេលពូមកធ្លាប់មកភាសាបាយផ្ទះខ្ញុំធ្លាប់ភាសាបាយផ្ទះខ្ញុំខ្ញុំគិតខ្លួនខ្ញុំគិតយល់ចិត្តខ្លួនខ្ញុំដឹងពូគិតអញមិនចេះផ្សំគ្រឿងអញអត់ចេះទេរកពេលពូស្រុកបាក់ទៅសាបាយផ្ទះជ្រើដល់កណ្ដឹងធ្វើវេទិកាខ្ញុំចេះតែលៀងតាចាស់បើអញ្ចឹងទៅពូពេលធ្វើមហូបអីចឹងទៅខ្ញុំមិនដាច់ចេះធ្វើមហូបទេហើយទៅគ្រូសាខ្ញុំមិនដាច់ខ្ញុំធ្វើទេខ្ញុំចេះតែលៀងតាចានទេបើអញ្ចឹងខ្ញុំថាចាំពេលពូគិតយល់អញគិតធ្វើមិនចេះណាអារម្មណ៍ដូចចឹងសេះសើទៅអត់គិតពីរឿងលពូកំពុងអត់មានប្រសាសន៍ថាគិតយល់ចិត្តបានអារម្មណ៍ក៏ក្តៅពូចង់បញ្យល់រឿងហ្នឹងអារម្មណ៍យើងទៅទៅណាដែរស្នងទៅបាត់អត់យល់ថាលពូចង់ឲ្យយល់រឿងអីណាគិតតែភាសាអញចាំពេលពូចឹងពូគិតយល់អញហ្នឹងមិនទៅខ្ជិលយ៉ាងឬក៏អីទៅអារម្មណ៍វាចឹងតែឈួតចឹងឯងខ្ញុំថាអារម្មណ៍មួយមួយដល់ស្ដាប់ពូអត់ចូលពងវាក់ចិត្តស្អីគេស្អីខ្លះឈួគ្នាប្តីប្រពន្ធកំពុងជាប់ចិត្តរឿងនេះនោះមានស្ដាប់ពូថាកន្លែងហ្នឹងពូអញ្ចឹងយល់អីណាអូខ្ញុំថាបងចន្ទននិយាយអញ្ចឹងគឺត្រូវហើយអារម្មណ៍ទាំងអស់គឺអញ្ចឹងឯងលឺពូតាមតិចប៉ុន្តែវាអត់ឆ្លងកាត់អារម្មណ៍គិតយល់ណាបានតែឆ្លងកាត់អារម្មណ៍គិតយល់ម្ដងអូយថាវិញ្ញាណភ្ញាក់ណាស់ហ្នឹងខ្ញុំនិយាយលេងពីវិញ្ញាណសេះសើដែនចូលថ្នាក់ថ្មីទេអាហ្នឹងអារម្មណ៍មានអញ្ចឹងអូមកពីចង់ឲ្យពូថាខ្លួនឯងល្អអញ្ចឹងបងប្អូនខ្ញុំតទៅរឿងខ្ញុំគិតយល់គិតយល់បានខ្ញុំចង់បញ្ជាក់បងប្អូនដែលយើងនិយាយគ្នាថាពេលដែលគិតយល់ណាដោះស្រាយបានគ្រប់រឿងអាហ្នឹងវិញ្ញាណជាខ្ញុំដែលខ្ញុំដឹងណាគឺយើងបានអាវិញ្ញាណគិតយល់នឹងហើយអារម្មណ៍ភ័យអារម្មណ៍សោមនស្សយើងជាប់ទ្រាប់ជាប់អីក្នុងអារម្មណ៍ខ្ញុំដោះទីប៉ុន្តែមិនដោះទាំងអស់ហ្នឹងណាខ្ញុំដោះភាសាបដាអញវាស្ដុកតាំងហើយលៀនផែនដីនោះដល់ពេលអញ្ចឹងទៅខ្ញុំគិតពីសភាពពូមានភាសាគិតយល់ចិត្តខ្លួនឯងគឺសភាពវិញ្ញាណដែលមានបញ្ញាគឺគិតយល់ចិត្តគេប៉ុន្តែមុននឹងគិតយល់ចិត្តគេគិតយល់ចិត្តខ្លួនឯងហើយទៅគិតយល់ចិត្តខ្លួនឯងចំពោះមនុស្សនេះគិតយល់ចិត្តខ្លួនឯងចំពោះរឿងភាសានេះគិតយល់ចិត្តខ្លួនឯងចំពោះដំណើរការនេះថាខ្ញុំស្បែកហៅអារម្មណ៍យល់ដល់ពេលអញ្ចឹងទៅខ្ញុំប៉ុន្តែរឿងហ្នឹងគឺខ្ញុំផ្សំរឿងដែលខ្ញុំគិតដែរខ្ញុំស្ដាប់ពូតាំងពីពេលដែលខ្ញុំភ្ញាក់មេរៀនកំឡុងទៅខ្ញុំទៅស្ដាប់មេរៀនពូចាស់វិញខ្ញុំចង់យល់អារម្មណ៍លោកពូលោកពូមានប្រសាសន៍ថាលោកពូយំលោកពូមិនដែរយំចំពោះឧបសគ្គទេទីមួយខ្ញុំឆ្ងល់ពូនិយាយអញ្ចឹងពូចង់ឲ្យយើងយល់រឿងអីពូយំលក្ខខណ្ឌតែ3ឯងទីមួយពូយំចំពោះមនោសញ្ចេតនាដែលពូមានជាមួយគេ
ទី2ពូយំចំពោះមនោសញ្ចេតនាដែលគេមានជាមួយនឹងលោកពូទី3គឺពូលពូយំចំពោះមនោសញ្ចេតនាមនុស្សមួយមានចំពោះមនុស្សមួយទៀតពាក្យ3ហ្នឹងខ្ញុំចេះតែគិតដូចខ្ញុំថាអញ្ចឹងខ្ញុំឆ្ងល់តែពូដោពីខ្ញុំគិតអញ្ចឹងវិញ្ញាណជាខ្ញុំទី1ពូម្ដាយខ្ញុំចំពោះឧបសគ្គឯងដល់ពេលអញ្ចឹងចេះតែឆ្ងល់ពូម្ដាយខ្ញុំចំពោះឧបសគ្គគិតអាហ្នឹងមិនវិតគិតពូខ្ញុំភ្ញាក់ហើយខ្ញុំចេះតែគិតហៅអារម្មណ៍យកក្នុងរឿងហ្នឹងគិតយល់ចិត្តលោកពូហងដល់ពេលរឿងឧបសគ្គយើងមិនគិតភាសាខ្លះទេលោកពូធ្វើនយោបាយគេចាប់ពូស្អីស្អីស្អីមកកោកគ្នាដែលយើងដឹងភាសាហ្នឹងមិនតែឃើញលោកពូយំទេដោយលោកពូមានប្រសាសន៍ដោយលោកពូមានប្រសាសន៍ថាមិនតែឃើញម៉ែលោកពូយំម្ដងណាតើតាប៉ាលោកពូស្លាប់ខ្ញុំបន្តែតអារម្មណ៍អញ្ចឹងណាវិញ្ញាណជាខ្ញុំរកគិតអញ្ចឹងណាព្រោះធម្មតាពូលើករឿងហ្នឹងគឺលោកពូចង់ឲ្យយើងយល់រឿងអីពូចង់ឲ្យយើងដឹងរឿងអីរឿងខ្លះគឺពូចង់ឲ្យយើងបំពេញអសវៈធិទឹកពីពូផ្សាយវិញ្ញាណនោះដល់ពេលអញ្ចឹងរឿងបន្ទាប់មកពូឧទាហរណ៍ខ្ញុំចាំសម្លេងហ្នឹងពូមិនដែរយំចំពោះអឧបសគ្គទេកាលហ្នឹងខ្ញុំគិតយល់ហើយខ្ញុំមានភាសាអូខ្ញុំតន់ហើយពូមិនចេះតែថាទេខ្ញុំគិតយល់ណាដល់ពេលបន្ទាប់មកទៀតពូឧទាហរណ៍វិញ្ញាណជាខ្ញុំដឹងថាវិញ្ញាណណាដែលខ្ញុំដឹងថាពូថាវាដូចដាក់លើមុខកបិតហ្នឹងវាលកិច្ចវាអញ្ញែអញ្ញៃវាត្រូវតែរកអារម្មណ៍យល់តែមកខ្សែខ្ញុំស្ទាបរកកាលហ្នឹងណាអាពេលពូអាគិតគិតហ្នឹងវិញ្ញាណវាអញ្ញែអញ្ញៃច្រើនណាខ្ញុំដឹងសភាពវិញ្ញាណហ្នឹងលោកពូគាត់លើឧទាហរណ៍គឺពូយំចំពោះអឺមនោសញ្ចេតនាដែលមនុស្សមួយមានចំពោះមនុស្សមួយហើយទៅរឿងហ្នឹងគឺខ្ញុំដឹងទៀតខ្ញុំគិតពូមានភាសាអញ្ចឹងពូនិយាយថាអឺមានឧទាហរណ៍ខ្ញុំឆ្ងល់ទៀតក្នុងវិញ្ញាណជាខ្ញុំពូអាគិតហ្នឹងខ្ញុំដឹងអារម្មណ៍ខ្លួនខ្ញុំពូជាតលើកទេពូជាតសើគេអញ្ចឹងគឺមានដឹងរឿងមួយមនុស្សដែលមានមនោសញ្ចេតនាគឺថាដូចថាគាត់ប្រៅហ្នឹងគាត់ជាមិត្តភក្តិជិតស្និទ្ធដល់ពេលមិត្តភក្តិជិតស្និទ្ធទៅគាត់នឹកមិត្តភក្តិគាត់ពេកមិត្តភក្តិគាត់ពេកទៅមិត្តភក្តិគាត់ស្លាប់ពេកឲ្យគាត់ដូចថានឹកអារម្មណ៍មានមនោសញ្ចេតនាដូចអញ្ចឹងមិនរអារម្មណ៍យើងតែយើងមានអារម្មណ៍នឹងអត់មនុស្សប្រុសហ្នឹងជាមិត្តភក្តិគ្នាទៅនឹកមិត្តភក្តិនឹងពេកក៏ស្លាប់ដល់ពេលស្លាប់ដោយសារចិត្តនឹកស្រឡាញ់មិត្តភក្តិហ្នឹងគឺមនុស្សប្រុសហ្នឹងមិត្តភក្តិហ្នឹងទៅយកប្រពន្ធរបស់មិត្តភក្តិដែលស្លាប់ហ្នឹងពីព្រោះដូចនឹកហើយទៅដូចថាចង់ផ្ដាល់ឲ្យអីពូនិយាយរឿងហ្នឹងគឺចង់ផ្ដាល់ឲ្យកូនណាពីព្រោះរឿងហ្នឹងគឺកូនហ្នឹងប្រាំថាគាត់មិនមានមនោសញ្ចេតនាច្រើនជាមួយនឹងឪដើមគាត់ទេគឺគាត់មានមនោសញ្ចេតនាជាមួយនឹងឪចុងក្រោយនេះពីព្រោះដោយសារឪហ្នឹងគឺជួយបំរុងបំរងជួយគ្រួសារហ្នឹងខ្លាំងណាស់ព្រោះកាលហ្នឹងគឺពូមានប្រសាសន៍មែនតើណាកាលហ្នឹងខ្ញុំស្ដាប់រឿងហ្នឹងគឺតាហ្នឹងគាត់ស្លាប់ដោយសារគាត់ធ្វើស្អីទេធ្វើកប៉ាល់ធ្វើអីទៅគៀបមិនទេប៉ុន្តែខ្ញុំស្ដាប់ចឹងអូតាមពិតខ្ញុំចិត្តតែគិតលពូស្គ្រីបហ្នឹងគឺលពូមានប្រសាសន៍ថាតាហ្នឹងគឺធ្វើកប៉ាល់ទៅគៀបឆ្អឹងជំនីគេស្លាប់នេះវាយស្លាប់ចឹងណាដល់ពេលអញ្ចឹងទៅគឺលពូលើករឿងហ្នឹងមកដល់ពេលលើករឿងហ្នឹងមកអូក្នុងអារម្មណ៍មានថាខ្ញុំចាប់ដើមសំគាល់អារម្មណ៍ខ្ញុំគិតយល់ណាទី1សភាពចិត្តគឺមានមនុស្សហ្នឹងមានចិត្តហ្នឹងមែនលពូមិនមែនចេះតែលើកទេហើយទៅសភាពអពេលពងឲ្យយើងគិតហ្នឹងណាយើងមិនគិតយល់ថាពូចង់ឲ្យយើងពីអមនោសញ្ចេតនាហ្នឹងណាដែលលពូដឹងសភាពហ្នឹងលពូយំណាទៅនឹកឃើញអញ្ញែអញ្ញៃថាម៉ែហ្នឹងមិនក៏ត្រូវយកមនុស្សប្រុសហ្នឹងបើប្រុសហ្នឹងល្អជាងគាត់ហ្នឹងកុំយកបានត្រូវទៅគិតស្អីអញ្ញែអញ្ញៃចឹងក្នុងអារម្មណ៍តាមពិតរឿងគឺពូចង់និយាយពី
ពីមនោសញ្ចេតនាដែរមនុស្សដែលពូគិតយល់ពីចិត្តអំនឹងណានឹកមិត្តភក្តិខ្លួនឯងពេកណាដល់ពេលអញ្ចឹងដើម្បីស្ម័គ្រនេះវាដូចថានឹកដល់ពេលចង់ជួយហងហើយមនុស្សស្លាប់បាត់ហើយបើពេលឃើញកូនឃើញអីប្រវាក់មិនស្ម័គ្រទៅដល់ពេលអញ្ចឹងលពូមិនគិតយល់ឡើយហ្នឹងអូដល់ពេលអញ្ចឹងបានដឹងថាលពូគិតយល់ចិត្តគេជាងគេទៀតណាជាងម្ចាស់ខ្លួនហ្នឹងដឹងម្ចាស់ខ្លួនគិតយល់ចិត្តខ្លួនឯងប៉ុណាមុននឹងធ្វើការងារហ្នឹងណាអូកន្លែងហ្នឹងខ្ញុំចាប់ដើមឆ្លិចរហអារម្មណ៍យល់ក្នុងសភាពពាកលពូអញ្ចឹងយំមាន3លក្ខណៈហ្នឹងឯងបានលពូយំតែយំចំពោះប្រសាទេហាក់ដល់ពេលខ្លួនយើងយំអត់ឬក៏អីមិនខ្ញុំចេះតែឆ្លិចរហអារម្មណ៍ណាអាហ្នឹងគឺខ្ញុំចេះតែប្អូសការគិតវិញ្ញាណជាខ្ញុំចាប់ដើមសម្គាល់ពាកលពូតើខ្ញុំមិនមែនសង្ស័យពូទេណាប៉ុន្តែខ្ញុំឆ្លល់ថាអារម្មណ៍ហ្នឹងរបៀបម៉េចខ្ញុំដូចថាពូមានរឿងច្រើនជ្រាយណាគឺថាមិនអស់រឿងណាយើងសាក់នឹកឃើញមានយំបីមនោសញ្ចេតនាចឹងអត់គឺអត់អូចាប់ដើមចេះតែសំគាល់ឡាដល់ពេលកន្លែងហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់បងប្អូនពេលដែលភ្ញាក់គិតយល់ចិត្តខ្លួនឯងដែលខ្ញុំចង់និយាយហ្នឹងលក្ខណៈដែលខ្ញុំភ្ញាក់ដឹងសភាពប៉ុណ្ណឹងគឺខ្ញុំគិតចិត្តយល់ខ្លួនឯងរបៀបម៉េចតែខ្ញុំថាខ្ញុំមានសភាពមុំទាំណាគឺខ្ញុំគិតយល់ចិត្តខ្លួនឯងចំពោះភាសាឡើងប្តីគឺខ្ញុំលូកគិតក្នុងរឿងហ្នឹងមួយគឺខ្ញុំលូកគិតណាខ្ញុំនិយាយពីរឿងដែលខ្ញុំចង់បញ្ជាក់បងប្អូនថាអវិញ្ញាណគិតដឹងគឺវាឆ្ងាញ់របៀបម៉េចអាហ្នឹងខ្ញុំតរៀងយូរតិចដែលខ្ញុំឃើញខ្ញុំស្ដាប់ពូថ្ងៃមិញណាពូក្តៅអភក្រវ័នហើយទៅពូក្តៅអភក្រវ័នហើយពូបោកដកហេតុផលឲ្យមួយមួយហ៎គឺថាល្អិតល្អន់មែនតើណាប៉ុន្តែមិនដឹងវិញ្ញាណកូនណាវាអញ្ចឹងហើយវានៅត្រឡប់ស្រេស្រើទៀតណាដៃទាំងកូនខ្លួនឯងទៀតដល់ពេលអញ្ចឹងខ្ញុំផ្ដិតរហូតការគិតសភាពប៉ិតខ្ញុំនិយាយពីរឿងខ្លួនខ្ញុំពីព្រោះកន្លែងហ្នឹងគឺខ្ញុំចាប់ដើមសភាពវិញ្ញាណជាខ្ញុំនឹងថឹងហើយខ្ញុំដឹងខ្លួនខ្ញុំដូចខ្ញុំម្ចាស់ការខ្ញុំលែងស្រីស្រុលដូចអារម្មណ៍យើងចិត្តតែខ្លាចជាសពមនុស្សស្រីអើយខ្លាចខ្លាំងណាស់បបចិត្តតែបបាក់អញ្ចឹងណាខ្ញុំចាប់ដើមបបាក់ចិត្តរឿងកូវីដប៉ុន្តែខ្ញុំចង់និយាយថាពេលយល់ធោះហើយដោះស្រែបានគ្រប់រឿងណាប៉ុន្តែតើអារម្មណ៍គិតយល់បានវិញ្ញាណអនតាសិនណាខ្ញុំបបាក់រឿងលក់គ្រឿងសំណងខ្ញុំបបាក់ចិត្តគឺខ្ញុំចាប់ដើមគិតយល់ទុនបងប្អូនឲ្យដាក់មកសិតការប្រាក់ថាជា60 70,000នេះរស់ស៊ីសំណងទៅអស់នេះហើយសិតការប្រាក់ខ្ញុំចាប់ដើមពេលកូវីដខ្ញុំដេកប្រវាក់ចិត្តដល់ពេលខ្ញុំដេកប្រវាក់ចិត្តអត់ហ៊ានភាសាមួយប្តីមិនដេកប្រវាក់ចិត្តរហូតលុយកាក់ខ្លួនឯងស្អីស្អីហ្នឹងទាគេមិនសងស្អីស្អីឲ្យគេច្បាក់ຫມិច្ចមកចុះដល់ពេលអញ្ចឹងគិតយល់ចិត្តខ្លួនឯងចេះតែគិតហុកប្រវាក់ចិត្តរឿងអីប្រវាក់ចិត្តចង់ឲ្យគេដឹងខ្លួនឯងប្រវាក់ប្រវាក់ចិត្តអត់មានលុយដោះស្រាយប្រវាក់ចិត្តនឹងអីហៅអារម្មណ៍បបាអូអារម្មណ៍តែហ៊ានលោកអារម្មណ៍ហ៊ានលោកគិតយល់ចិត្តខ្លួនឯងថាក្រែងខ្លួនឯងមកធ្វើហ្នឹងក្រែងខ្លួនឯងចង់ជួយបងប្អូនហើយត្រូវអាចចង់ជួយបងប្អូនហើយទៅវិញ្ញាណហ្នឹងសត្វសារអត់ចង់ជួយបងប្អូនពីព្រោះអីពីព្រោះយកមកយើងគិតយល់ចិត្តខ្លួនឯងណាគឺថាអត់មានបានកេងលើបងប្អូនទេគឺថាដាក់ហូនមកដូចខ្ញុំប្រាប់ចឹងដាក់សំណងមកម្នាក់10,000មួយរៀលកន្លះមួយរៀលកន្លះស្មើអ្នក20,000មួយចិត្ត5អញ្ចឹងទៅដល់ពេលអញ្ចឹងខ្លួនឯងអត់មានចិត្តកវិចកវិចទេពីព្រោះក្នុងអារម្មណ៍ហ្នឹងគឺខ្លាចខ្លាចគេបន្ទោសក្នុងអារម្មណ៍គឺក្នុងអារម្មណ៍ចង់អត់ភ័យចង់ងាប់ដល់ពេលអញ្ចឹងទៅចិត្តតែគិតទៀតណាគិតយល់ចិត្តខ្លួនឯងអត់មានពីណាដូចខ្ញុំគិតយល់ចិត្តលពូអាគិតយល់ចិត្តខ្លួនឯងចឹងហើយបានខ្ញុំដិតគិតយល់ចិត្តលពូអត់មានពីណាបញ្ជុំកភ្លើងណាខ្លួនឯងអ្នកចង់ធ្វើសោះមកមកដេកប្រវាក់ចិត្តដូចទូលភ្នំអញ្ចឹងឯងដល់ពេលអញ្ចឹងគិតប្រវាក់ចិត្តអូអត់លុយអត់លុយការប្រាក់ព្រោះកូវីដអលោកការប្រាប់កូវីដមិនត្រូវដោះតាមតាណើពីព្រោះមិនមែនរឿងតែយើងទេហើយទៅគិតយល់ចិត្តខ្លួនឯងប៉ិតជាចង់ជួយអត់មានកេងបន្លំលើបងប្អូនទេចាប់ផ្ដើមគិតយល់ណាគិតយល់ទៀតហើយទៅបើគេស្ដីឲ្យអារម្មណ៍ហ្មិច
ចាប់ផ្ដើមគិតរកអាលុកកលុកកលៈនឹងក្នុងចិត្តណាដល់ពេលអញ្ចឹងអារម្មណ៍ឲ្យស្ដេចអត់អត់ភ័យទេប៉ុន្តែអូគិតរឿងខ្លួនឯងគឺកំហុសខ្លួនឯងឲ្យគេច្បាក់ឲ្យគេគេអត់បានឲ្យដេកភ័យខ្លួនឯងក្នុងអារម្មណ៍នឹងតែមួយគាត់តែពិបាកចិត្តព្រោះអត់មានពីណាដឹងផងហ្នឹងយើងនេះឲ្យគេច្បាក់នោះដល់ពេលគិតនឹកឃើញអញ្ចឹងបានកលុកកលៈថាក្នុងរឿងហ្នឹងទោះបីជាចិត្តចង់ជួយបងប្អូនមែនប៉ុន្តែដោយសារខ្លួនឯងសម្រាប់ចិត្តខុសណាពីព្រោះនឹកឃើញអាក្មេងៗវាធ្វើការទាំងយប់ទាំងថ្ងៃអញ្ចឹងទៅអាណត្តិពីព្រោះដោយសារការសម្រាប់ចិត្តយើងខុសនោះហើយទៅវាមានដឹងឯណាដល់ពេលអានេះ10000អានេះ5000ដល់ពេលកូវីដទាគេអត់បានដល់ពេលអញ្ចឹងអូចាប់ផ្ដើមគិតយល់ចិត្តខ្លួនឯងអញ្ចឹងអឺខែគេបន្តដល់ពេលអញ្ចឹងគិតយល់ចិត្តខ្លួនឯងថាអត់មានចង់បានអីពីបងប្អូនទេឥឡូវក្នុងលក្ខខណ្ឌក្នុងរឿងហ្នឹងគឺចាប់ផ្ដើមគិតគិតច្រើនហើយគិតអាផាសៈហ្នឹងវាបុកធំពេកណាគិតទៀតប្រៃស្លាប់ប្រៃស្លាប់ភ័យមែនតើអត់មានបណាជួយរែកណាដល់ពេលអញ្ចឹងអូបើក្នុងរឿងហ្នឹងពេលដែលបើប្រៃស្លាប់គិតក្នុងរឿងហ្នឹងអាហើយមនុស្សណាដែលតែពូថាគិតយល់ចិត្តខ្លួនឯងហើយវិញ្ញាណពេលហ្នឹងគឺចាប់ផ្ដើមមើលឃើញម្ចាស់ហ៊ុនមួយមួយចិត្តអ្នកនេះមានចិត្តមិនម៉េចពេលដែលមានបញ្ហាគេនឹងមករោរឿងយើងរបៀបម៉េចរបៀបម៉េចប៉ុន្តែសម្គាល់ចិត្តខ្លួនយើងណាយើងអត់កវិចកវៀនយើងអត់មានអីទេគឺអារម្មណ៍គឺប្រាប់គេតាមតណើថាវាខានមូលហេតុអីប៉ុន្តែក្នុងរឿងហ្នឹងបោកក៏ហើយដើមទុននៅសមមិនដីអីអីនៅសមមិនទាំងអស់ហើយចឹងគេចង់ដកហ៊ុនមិនម៉េចគឺគិតឲ្យគេស្រេចហើយនៅក្នុងហ្នឹងគឺប្រាប់ទៀតហ៊ុនយើងធំនៅក្នុងហ្នឹងគឺយើងនឹងចែកឲ្យរបៀបម៉េចរបៀបម៉េចពីព្រោះក្នុងអារម្មណ៍គឺខ្ញុំដីប្រវាក់ចិត្តនឹងបំណុលគេសោះហ្នឹងដល់ពេលអញ្ចឹងចាប់ដើមអូស្គាល់គិតយល់ចិត្តខ្លួនឯងគិតយល់ចិត្តខ្លួនឯងហើយផាសៈហ្នឹងចេះដោះចេះដោះថាអូបើគាត់មានបញ្ហាឬក៏អីទៅក្នុងហ៊ុនហ្នឹងនឹងមានបញ្ហាគេនឹងរឿងឬក៏នឹងរាយឆានហើយគឺដឹងថាគេនឹងដកហ៊ុនដកអីខ្លះត្រូវអញ្ចឹងគិតមើលសភាពឲ្យអ្នកណាចិត្តមិនអីមិនចាប់ដើមឃើញអារម្មណ៍ហ្នឹងចាប់ដើមស្គាល់លោកពូថាមនុស្សពេលដែលមានមនោសញ្ចេតនាពេលដែលមានបញ្ហាចាប់ដើមគេរត់រោមនុស្សដែលមានបញ្ហារត់យកបាទតោះខ្លួនចាប់ដើមស្គាល់អារម្មណ៍ហ្នឹងទៅស្គាល់ទៅភាសាហ្នឹងដល់ពេលគិតយល់គិតអស់គឺថាបោកធប់សម្បត្តិក៏ដឹងអ្នកទុនហ្មងក៏ដឹងខ្លួនឯងត្រូវចែកធប់ឲ្យគេរបៀបម៉េចហើយទៅហ៊ានលុកធប់សម្បត្តិខ្លួនឯងបើគេមិននេះហើយហ៊ានលុកចិត្តសងគេអស់ទៀតបើគេរវឿងដល់ពេលខ្ញុំគិតយល់ទាំងអស់អញ្ចឹងអារម្មណ៍ធូរលែងដេកភ័យដល់ពេលអញ្ចឹងបានខ្ញុំថាអូបានស្ដាប់ធွာយល់វិញ្ញាណយើងអត់ជាប់ប្រយោជន៍ពីព្រោះពេលហ្នឹងយើងគិតយល់ចិត្តយើងថាយើងអត់ចង់បានអីពីមែនណាយើងចង់ជួយបងប្អូនមែនណាពីព្រោះហេតុផលមែនហ្នឹងគឺយើងអត់បានកັບកែងអីក្នុងរឿងហ្នឹងសោះព្រោះយើងមិនមើលក្នុងហេតុផលខ្ញុំមានបានខ្ញុំធ្វើការខ្ញុំបានប្រាក់ខែរាប់ពាន់ណាហើយតែអាក្មេងៗប្រាក់ខែតិចច្រើនតែឯងស្រួលតែឯងណាគឺអត់ហើយទៅនាំធ្វើការមិនមកគឺដឹងទាំងអស់អូដល់ពេលគិតយល់ចិត្តខ្លួនឯងចឹងគិតយល់ចិត្តលោកពូអញ្ចឹងចាប់ដើមហោស្គាល់អារម្មណ៍លោកពូលោកពូមានប្រសាសន៍គឺរឿងត្រូវគ្រប់រឿងដែលមនុស្សដែលមានមនោសញ្ចេតនាគឺជុំគ្នាគឺដឹងគ្នាដល់ពេលមនុស្សដែលស្គាល់ប្រយោជន៍ណានឹងទាប្រយោជន៍ចេញទៅនឹងស្គាល់អារម្មណ៍មនុស្សនឹងទាំងអស់ទៀតដល់ពេលអញ្ចឹងហើយមកស្ដាប់លោកពូចាប់ដើមពូមានប្រសាសន៍ថាអញភាសាទាំងអស់ហ្នឹងមិនជាឧបសគ្គអញបានភាសាអារម្មណ៍គិតយល់ហ្នឹងមកប្រាប់ពូហៃណាមកបញ្យល់ហៃឲ្យដឹងឲ្យស្គាល់អារម្មណ៍មនុស្សណាតាមប៉ុនរឿងធំជាងគេគឺខ្ញុំចាប់ដើមភ្នាក់មេរីលពូបាត់ភ្នាក់មេរីលពូនៅភ័យទៀតគិតមិនចាញ់ព្រោះមិនដឹងគិតពីតណើហេតុផលរបៀបម៉េចគិតហេតុគឺហេតុពីយើងរហូតហេតុមកពីយើងអត់ហ៊ានលូកចិត្តយើងអក្រក់ល្អចិត្តយើងនឹងមានចំពោះឲ្យគេអត់ដល់ពេលគិតយល់ឡើងនឹងច្បាស់គិតចិត្តលពូហត់ទៅមុតទៅដឹងណាដែលខ្ញុំថាខ្ញុំគិតគ្រប់ភាសាដែលតម្រង់ចិត្តលពូមានមិនម៉េចអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់បងប្អូនថាពេលដែលខ្ញុំភ្នាក់មេរីលពូ
សភាពដំណើរការគិតរបស់ខ្ញុំគឺខ្ញុំគិតយល់ចិត្តខ្ញុំចំពោះចិត្តលពូខ្ញុំគិតយល់ចិត្តខ្ញុំចំពោះអ្នកនេះខ្ញុំគិតយល់ចិត្តខ្ញុំចំពោះរឿងមួយមួយសត្វតែអារម្មណ៍យល់អញ្ចឹងដែលខ្ញុំភ្ញាក់ថាសភាពពិតណាហើយទៅបងប្អូនបងប្អូនមើលពីដំណើរបងប្អូនទៅតែបងប្អូនលោកអារម្មណ៍អញខ្លួនឯងព្រោះខ្ញុំលោកចិត្តខ្ញុំតែខ្ញុំកັບកេងលោកបងប្អូននេះអាលក្ខណ្ឌដែលខ្ញុំហ៊ានលោកចិត្តខ្ញុំនេះហើយទៅខ្ញុំមានហេតុផលអីបានខ្ញុំថាខ្ញុំអត់បានកេងប្រវាញ់លើបងប្អូនណាអញ្ចឹងខ្ញុំសុំចាប់ប៉ុណ្ណឹងខ្ញុំសុំជូនទៅលពូពូសំលឹកអំពីអ្វីដែលពូនិយាយមិនសមមិននៅលើលោកនេះគ្មានអត្តាទេគ្មានសត្វទេមានតែខ្សែវិញ្ញាណហើយប្រើជាដឹងខ្សែវិញ្ញាណនឹងកើតពីកម្លាំងកលាបវិលវាចេញជាខ្សែកម្លាំងគិតយល់ពីសភាពខ្សែកម្លាំងនោះមើលតើវាវិលល្មិចខ្សែកម្លាំងចុងវិញ្ញាណនោះវិញ្ញាណគឺជាខ្សែកម្លាំងហើយប្រើជាដឹងអញ្ចឹងបានអវិជ្ជាសង្ខារាសង្ខារាប្រែជាសង្ខារាគឺប្រតិកម្មប្រែជាខ្សែវិញ្ញាណខ្សែវិញ្ញាណគឺខ្សែកម្លាំងនោះប្រែជាដឹងនៅលើលោកនេះគ្មានអត្តាទេគ្មានព្រះយេស៊ូវទេគ្មានព្រលឹងគ្មានថាគ្មានអត្តាទេក្នុងពិភពលោកីយ៍នេះគ្មានអត្តាទេអណត្តាគឺខ្សែកម្លាំងហើយប្រែជាដឹងពពុតក៏អញ្ចឹងបើទោះបីជាមានអ្នកណាថាមានយេស៊ូវថាយេស៊ូវក៏ជាខ្សែកម្លាំងហើយប្រែជាដឹងដែរគ្មានអត្តាទេអត្តាគឺព្រលឹងអត្តាគឺវាមានមុខមានមាត់មានអីអញ្ចឹងណាគ្រាន់តែផ្សែងហោះទៅអញ្ចឹងណាប៉ិនវាមានច្រមុះមានភ្នែកមានអីអញ្ចឹងវាអត់មានអាហ្នឹងទេមានតែខ្សែកម្លាំងហើយប្រែជាដឹងហ្នឹងទី1គិតឲ្យស្រឡះក្នុងក្បាលហ្នឹងគិតឲ្យស្រឡះថាវាអត់មានអត្តាទេទី1ទី2ត្រូវដឹងពីលក្ខណៈដឹងរបស់វិញ្ញាណហ្នឹងពេលវាចាប់ផ្ដើមកើតជាវិញ្ញាណគឺវាគ្រាន់តែដឹងទេដឹងសភាពវាគឺដឹងសភាពដីលក់វាដំបងដៃទូចណាទូចណាស់សភាពវាមានតែនាមរូបហ្នឹងដូចផ្កាឈូករាត់ហ្នឹងវាមានតានាមហើយរូបណាវាអត់ទាន់មានសាលាយតនៈសាលាយតនៈគឺជាទ្វារសម្រាប់ឲ្យវិញ្ញាណដឹងភាសានោះតាមទ្វារនីមួយនីមួយវាអត់ទាន់មានទ្វារអញ្ចឹងវិញ្ញាណវាមានហើយប៉ុន្តែវាអត់មានទ្វារអញ្ចឹងវិញ្ញាណមិនដឹងជាអារម្មណ៍ទេវិញ្ញាណដឹងក្នុងសភាពលក្ខណៈរបស់វិញ្ញាណសភាពលក្ខណៈរបស់វិញ្ញាណវាដឹងមិនទៅនោះបងប្អូនទៅឆ្លីក្នុងអារម្មណ៍យល់បងប្អូនឲ្យឃើញវាដឹងក្នុងសភាពដេកយល់សមយល់ទេសភាពអញ្ញាណគឺដឹងក្នុងសភាពយល់សមដល់ពេលវិញ្ញាណមានទ្វាមានសាលាយត្នាវិញ្ញាណភ្ញាក់ក្នុងយល់សមវាទៅជាអារម្មណ៍វាដឹងជាអារម្មណ៍អានឹងវិញ្ញាណវាដឹងជាអារម្មណ៍គឺថាភ្លៀមឡើងគឺថាដោយសារវិញ្ញាណដឹងភាសានោះជាវេទនាអារម្មណ៍អញកើតឡើងកើតឡើងលើផ្លូវអារម្មណ៍គឺមិនមែនវិញ្ញាណទេណាចូលដល់អត្តាទេណាអត្តាគឺគ្មានទេ
វិញ្ញាណច្រឡំថាខ្លួនវាជាសត្វចាប់ដើមមកជាន់ទៀតអានឹងគឺថាលំដាប់ដឹងទី2របស់វិញ្ញាណគឺវិញ្ញាណដឹងជាអារម្មណ៍ប៉ុន្តែវាចូលអារម្មណ៍អញចូលក្នុងអាការដឹងជាអារម្មណ៍ហ្នឹងការដឹងជាអារម្មណ៍នៅតាមទ្វាវាអត់បញ្ហាអ្វីទេវាទ្វាវាដឹងកើតទៅឈឺមានអញនៅតាមទ្វាអត់អីទេប៉ុន្តែបញ្ហាគឺមានអញលើផ្លូវអារម្មណ៍អាហ្នឹងត្រូវគិតមនុស្សទោះតែមានបញ្ញាចេះស្រឹកជ្រីអាហ្នឹងបើមិនចឹងទេអត់អញអត់អញដល់នេះក្រវ៉ាន់ណាអត់មានអញផងអត់មានអញផងអត់មានអញមិនវិញ្ញាណពណ៌តាមទ្វាមានយល់ទេនេះមានសត្វពណ៌តាមទ្វាក្តិចមើលឈឺក្តិចវាមើលមិនឈឺវាថាអនត្តាអញ្ចឹងអត់មានជួយវិណាអីទេពួកអនត្តាអានោះឈួតឃើញវាអន់គិតទេអន្តថេពពុទ្ធលោករកឃើញមជ្ឈមបដិបទានឹងគឺជាការសម្របសម្រួលរបស់វិញ្ញាណដែលដឹងតាមទ្វាទាំង5ហើយនឹងវិញ្ញាណដែលគិតតាមទ្វាខួរវិញ្ញាណគិតតាមទ្វាខួរឃើញថាអត់មានសត្វអត់មានបកគលទេអត់មានអីទេគិតទៅវាឃើញអត់មានពូកម្លាំងណាមើលវាប្រែជាធាតុកាយអញ្ចឹងអត់មានទេគិតតែខាញ់អត់មានអានោះគិតទេបណ្ណពលត្រូវមានណាមានឃើញគិតទេឃើញគិតឲ្យត្រូវហ៎គិតឲ្យត្រូវឥឡូវដោះស្រាយយ៉ាងម៉េចរវាងការពលត្រូវរបស់វិញ្ញាណតាមទ្វាទាំង5បើបដោយវាឲ្យទ្វាទាំង5ហ្នឹងទៀមទារហូតគឺតណ្ហាយល់ទេបើបដិសេធវាចោលគឺងាប់បើវាក្លិនបាយហើយអត់ស៊ីងាប់ឃើញឡានហើយដើរមកបើមិនជៀបបុកងាប់យល់ទេជាការសម្របសម្រួលរបស់វិញ្ញាណប្រើទ្វាទាំង5បើបដោយតាមតវាគឺតណ្ហាវាចង់បានចេះតែចង់បានទៅយល់ទេបើគិតធ្វើតាមវិញ្ញាណប្រើទ្វាទាំង5អឺប្រើទ្វាខួរឃើញថាអត់មានធ្វើទុកតរកិយាមិនឆាន់បាយទេចិត្តសោទីមង្គុតទៅចិត្តប្រេតមិនសោទីប្រេតពៀនទេមិនតាន់ប្រេតពៀនទេមិនតាន់បានត្រាស់ដឹងបងសោទីមង្គុតចិត្តស្លាប់ទៅយល់ទេចុះឡើងចុះឡើងបានគិតឃើញគិតមុនណាអានេះក្រវល់ទៅអន់គិតយល់ហើយវាអត់មានសមាធិវាអត់ដឹងគិតនឹងវាអស់ចាយល់ហើយបញ្ញា4អសង្ខ័យគឺគិតនឹងយល់ហើយហើយខំវាសនាហ្នឹងព្រមនសាលោកហ្នឹងមើលថែតថែហ្នឹងអញថាតាំងពីយូរតាំងពីនៅ LDP នោះអញថាអាណាមបំផ្លាញការគិតរបស់ប្រជាពលរដ្ឋសត្រូវមួយអញហ៎ហើយអញបណ្ឌិតប្រជាពលរដ្ឋអត់ចេះអីគេថាខ្លីមកអត់ចេះអីគ្រកោកកោកលហើយរាល់ថ្ងៃអញថាអត់ចេះទៅគិតឃើញវិញទៅយល់ទេឃើញប្រជាពលរដ្ឋវាមិនចេះទៅសោះអញទៅទៅចង់ងាប់វាត្រូវតដោមេដឹកនាំមិនចេញវាទៅពេកគិតឃើញអញ្ចឹងយើងដល់ពេលគាត់រស់នៅជាមួយអ្នកដឹកនាំហ្នឹងស្រួលអត់ទេអញគិតទៅឃើញអនខួរហ្នឹង
អត់ណាទៅតាមខួរវាទៅតាមភ្នែកដល់ពេលគេធ្វើស្អាតតាមភ្នែកនឹងតិចតែលែងទៅបាត់អាគេធ្វើដើម្បីយើងឬគេធ្វើដើម្បីគេមិនដឹងទេយ៉ាប់ចុយណាស់ហ่าឥឡូវទៅអានិកវ័នទៀតវាថាចិត្តគិតហ្នឹងវិញ្ញាណតែគិតទ្វាខ្លួនអត់បានការទេអើបើអត់បានការបាញ់ភ្លឺនោះគាត់តែសេចម្រៀង3-2-3ឃ្លាឡើងឡប់អត់ហើយហើយបោកហេតុផលមិនដឹងខ្មែរមានបុណ្យធំមិនបោកណាខ្មែរមានបុណ្យធំអើយអាបុណ្យធំហ្នឹងហើយក្នុងអារម្មណ៍ឯងយល់ស្អីបុណ្យធំមិនសំណាងអូយសំណាងធំណាស់អាខ្មែរមានបុណ្យធំដល់ឃ្លាទី2អើងអើយអើអើយទៅខ្មែរមានគុណធុនមហិមាហើយគិតមើលគុណគឺមានលើគេយល់ទេហើយមានគុណលើអាណាហើយមានគុណលើនេះហើយមានគុណលើកូនមានគុណលើនេះវាគុណមហិមាហ្នឹងដឹងគុណលើពីណាទេឃើញឃ្លាវាអត់មានន័យអត់ដឹងគុណលើអាណាគេទេហើយបងប្អូនត្រូវគិតស្អីក៏ដោយវាត្រូវលំហហេតុផលយល់ទេមិនទឹកហូរក្រោមស្មៀនកុកហៅលើមេឃអញ្ចឹងវាមិនមានលំហហេតុផលវាត្រូវទឹកហូរក្រោមស្មៀនបុកច្រាំងអីបុកអីអញ្ចឹងវាក្បែរនោះមួយម៉ាត់ឲ្យលិចមួយម៉ាត់ឲ្យកើតមិនយល់ទេខ្មែរមានបុណ្យខ្មែរមានបុណ្យធំយល់ទេបុណ្យធំហ្នឹងគឺថាសំណាងសំណាងវាត្រូវរាប់សិនសំណាងហឹងអីមិនទាន់បានរាប់ផងទៅដល់គុណធំហ្នឹងលប់ឯងខ្មែរមានគុណធុនមហិមាគុណហ្នឹងគុណលើអាណាគុណលើអនិកវ័នហ្នឹងឯងយល់ហើយបើខ្មែរមានគុណធុនហីគុណធុនមហិមាខ្មែរហ្នឹងមានគុណលើពីណាគេយល់ហើយគុណធុនមហិមាទី1គឺអាបុណ្យធំហើយគុណធុនហ្នឹងវាអត់ស៊ីគ្នាឡំមិនបានរួមហ្នឹងយល់អត់ហើយស្គាល់លំហោហ៎លំហោហេតុផលលំហោមិនមែនហេតុផលទេលំហោដូចថាអញ្ចឹងណាគេថាឈួតថាទឹកលេខលោកហ៎អត់លេខទៅមិនឈួតអានឹងហេតុផលយល់ទេមួយរឿងដល់ពេលយើងទាញលំហោអាទឹកលេខលោកហំលេខនោះបើឈួតណោះមិននិយាយយកបាយបាននិយាយធัวបានដល់វាអាឈួតនោះវានិយាយថាម៉េចវាអត់លំហោហេតុផលទេវាធៀបវាថាអាទឹកលេខលោកនោះក៏ឈួតអានិយាយយកបាយចេះហោស៊ីនឹងជាអញ្ចឹងបើវាចង់មើលវាអាណាឈួតអាណាឈួតមិនវាឈួតយល់ទេយើងលំហោហេតុផលគឺថាបើចេះរោស៊ីបើចេះធ្វើនយោបាយចេះនិយាយនយោបាយចេះនិយាយអីអីទាំងអស់ហ្នឹងអញ្ចឹងអញ្ចឹងអានិយាយថាទឹកលេខលោកហ្នឹងមិនស្គួតទេអញ្ចឹងមែនហើយប៉ុន្តែយើងយល់មិនបានចេះយល់ទេលំហោហេតុផលហេតុអីបានលំហោ
ព្រោះវិញ្ញាណជាខ្សែកម្លាំងហើយប្រើជាដឹងខ្សែកម្លាំងហើយគិតពីកម្លាំងមើលកម្លាំងវាអត់ដាច់ទេបើដាច់ម្ដងអាណាវល់ទាញវាអាម្ដងនោះកលាបៈវល់ទាញទៅទាញខ្សែវាទៅហើយចូលមើលខ្សែវាដាច់ហើយហើយអាណាទាញវាវល់រៀបចំសត្វថ្មីអានេះដាច់ម្ដងមនុស្សដាច់ម្ដងទៅយល់អញ្ចឹងវាអត់ដាច់ទេខ្សែកម្លាំងហ្នឹងអញ្ចឹងខ្សែវិញ្ញាណហ្នឹងវាអត់ដាច់ទេខ្សែអារម្មណ៍ហ្នឹងវាអត់ដាច់ទេអញ្ចឹងត្រូវហេតុផលវាត្រូវជាប់ណាយល់ហើយហើយមើលអញនិយាយវេទកាអញនិយាយរាប់ថារាប់ពាន់ពាក្យរាប់ពាន់អត្តន័យនិយាយរាប់ពាន់ម៉ោងហើយគិតមើលលំហហេតុផលហើយយកហេតុផលត្រង់ណាមួយទៅផ្ទៀងជាមួយហេតុផលអញនិយាយពីឆ្នាំទៅហើយថាហេតុផលនេះខុសពីហេតុផលនេះអត់ទេលំហយល់ទេខ្សែវិញ្ញាណអញនឹងជាខ្សែកម្លាំងវាលំហឥឡូវអញលើកឧទាហរណ៍ហើយគិតយល់ថ្មីបាត់តែវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងដល់វាយសំដល់វាយសំលើលវាយល់ទេលើលវាវាចេញដំណើរទៅចេះខ្សែកម្លាំងវិលចេះដល់វាចេញមកវាទៅចេះអន្តិតាអញ្ចឹងទៅវាទៅវាវល់វាប៉ុន្តែអត់ឡាត់ទៀតណាអត់ឡាត់ខ្សែទេគឺវាសត់ឃើញធៀបមែនប៉ុន្តែធៀបនឹងអត់ឡាត់ទេព្រោះជាលក្ខណៈរបស់ខ្សែកម្លាំងវាអត់ឡាត់ទេយល់ហើយរូបភាពខាងមុខអ្វីដែលហែងមើលឃើញតែភ្នែកមើលមកអញអរូបភាពខាងមុខហ្នឹងមើលឃើញដាច់យល់ទេមិនដាច់នេះអញដើមដាច់យល់ទេភ្នែកវិញ្ញាណប្រើភ្នែកឃើញលោកីឃើញដាច់យល់ទេវិញ្ញាណនោះគិតទ្វាខួរត្រូវគិតឃើញថាវិញ្ញាណដាច់ទេហើយហែងគឺវិញ្ញាណអញគឺវិញ្ញាណអញ្ចឹងគិតយល់ពីវិញ្ញាណអនុវាល្មិចអស់បានឃើញហេតុផលមកវាអត់ដាច់ទេនេះតានេះតានេះដូចថាផ្លូវចេញយល់ទេផ្លូវចេញហើយអញគិតពីនេះទៅវាអញ្ចឹងវាមិនក្តៅវាត្រូវអញ្ចឹងយល់ទេទៅថាគិតមកខុសមកនេះចន់ចំតានេះហើយដល់ពេលឃើញអញ្ចឹងអញដួលទៅមកតាមកនេះអត់បានទេខុសហេតុផលហើយគិតអញ្ចឹងថាសម្បាច់មិញថាគាត់និយាយថាទឹកលេងលងឈួតប៉ិនរោសីអត់ស្គួតទេអញ្ចឹងលូតបោកហេតុផលទៅវាអត់ត្រូវយល់ទេហែងខ្សែវាច្រើនណាស់ត្រូវអាមត់ឈួតនោះខ្សែវាច្រើនណាស់ហែងចាប់ខ្សែនេះទៅដល់មិញមកមកឃើញនេះវាអត់ចំទៅចាប់ខ្សែមួយទៀតអត់ចំទៀតហើយបើអត់ចំហើយចង់មិនហើយចង់លូនអត់បានទេទៅខាងដើមហ្នឹងតែហេតុផលហ្នឹងយល់ទេព្រោះវិញ្ញាណជាខ្សែកម្លាំងទោះបីវាមកជាធាតក៏ដោយប៉ុន្តែវាអត់ដាច់ទេវាយល់សមវាលើលវាយល់ទេអញ្ចឹងបាន
អាខាងមុខដែលហែងឃើញតាមភ្នែកឃើញដាច់កំឡាំងធៀបមកជាធៀបយល់ទេហែងឃើញធៀបទេឃើញធៀបទេនេះនេះដុំថ្មរបស់មិញហ្នឹងឃើញដាច់ធៀបយល់ទេបើនៅក្នុងខួរក្បាលហ្នឹងត្រូវគិតថាកំឡាំងធៀបហ្នឹងយល់ទេហើយបើកំឡាំងធៀបទេវាមិនដាច់ទេយល់ទេក្បាលហ្នឹងត្រូវគិតថាវាអត់ដាច់ទេដល់វាអត់ដាច់ទេដល់ពេលកាលាប៉ត្រូវការវាទាញទៅវិញយល់ទេវាទាញទៅរៀបចំឡើងវិញយល់ទេភ្នែកយ៉ាងហែងមើលឃើញធៀបវិញ្ញាណហែងគិតអត់ធៀបទេយល់ទេភ្នែកយ៉ាងហែងមើលឃើញមនុស្សនឹងអត់ឈួតទេដោយពួកយាមនៅមុខស្កាយឃើញឈួតទៅម៉េចបើសិតខោអាវស្អាតស្អាតនេះហាបើណហែងឃើញវិញ្ញាណវាមើលតែវាឈួតអត់ហើយគិតពីវាវិញ្ញាណដ៏អត់ឈួតណាវិញ្ញាណបោកហេតុផលត្រូវយល់ទេបោកហេតុផលគេថាម៉េចនោះថាម៉េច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 មានក្នុងចោលមែនមានក្នុងយកអីគេមែនហេតុផលហ្នឹងគឺម៉េចមកវាម៉េចយល់ទេហេតុផលហេតុផលអូចង់ឯងចង់ឯងម៉េចយល់ទេហើយបោកហេតុផលឲ្យអញឈួតនេះវាអត់ត្រូវយល់ទេអញឈួតមែនអត់អញថាអញព្រមរសារលោកហើយអញថាអញបានឈានអានឹងជាវិស័យវាសនៀងមនុស្សឈួតហើយយល់ទេសនៀងមនុស្សឈួតថាខ្លួនអញព្រមរសារលោកថាអីចឹងអាណាថាដើរថាតាមខ្នល់មិនថាឈួតអញ្ចឹងអញនឹងវិស័យដូចឈួតហើយផ្ទៀងហេតុផលបើឈួតនិយាយធัวมันកើតទេมันអាចទេចេះរស់ស៊ីមានលុយមកកណោមិនឈួតទេអញ្ចឹងបើមិនឈួតទេអានេះអាប្រុងរសាលោកនេះមានតែថាពិតណាពិតណាអញ្ចឹងមកគេហៅចេះគិតហេតុផលម៉ាច់ហ្នឹងប្រុងរសាលោកត្រូវហើយមកស្អប់ធោះទៀតដល់ទៅម៉ាច់ម៉ាច់ប្រុងរសាលោកហើយម៉ាច់យល់ហើយអាហ្នឹងមកគេហៅចេះគិតហេតុផលអាហ្នឹងគិតដាច់ដាច់ធៀបហ្នឹងរឿងប្រុងរសាលោកអាហ្នឹងឈួតបើខ្លួនឯងថាព្រមរសារលោកហើយថាបានឈាន4 10ដងហើយតាំងបានផងហើយថាទឹកលោកហើយឃើញលេចផងមិនឈួតបើគាត់ឈួតមិនគាត់ចេះរោស៊ីមិនគាត់និយាយធัวបានគាត់និយាយនយោបាយច្បាស់លាស់បើហែងដឹងគាត់ឈួតទៅដាក់កៅអីអង្គុយទុំមកគាត់មើលអារឿងហ្នឹងវាមិនឈួតទេប៉ុន្តែរឿងគាត់និយាយថាព្រមរសារលោកឈួតឈួតទៀតខ្សែកម្លាំងខ្សែហេតុផលយល់ទេអញ្ចឹងបានអញប្រាប់ថាអាដឹងជាធៀបវាលប់អញ្ចឹងហើយវាលប់អញ្ចឹងវាថាអាមនុស្សជាលប់អញ្ចឹងអាមនុស្សជាស្គួនអញ្ចឹងបានត្រូវនឹងសភាពលប់របស់វាយល់ទេព្រោះតែវាស្គួនអញ្ចឹងបានវាថាមនុស្សជាស្គួនអញ្ចឹងបានត្រូវនឹងសភាពស្គួនរបស់វាហើយជាក្លោះហ៎ក្លោះហ៎អាខុសនឹងឯងត្រូវហើយស្អប់តោះណាអាខុសនឹងឯងត្រូវតោះវិញ្ញាណអត់អាចមិនគិតបានគិតយល់តែខុសនឹងឯងត្រូវយល់ទេបើត្រូវខុសបាត់ហើយយើបើត្រូវខុសបាត់ហើយវាត្រូវតែខុសអញ្ចឹងបានវាត្រូវយល់ទេហើយសាប់តោះអត់អញ្ចឹងអញ្ចឹងក្លាច់ម៉ែក្មេកកូនអើឡាញ់ម៉ែក្មេកប្រពន្ធណាយពីណាគេក្លាច់អត់តោះខុសអញ្ចឹងបានត្រូវបើត្រូវខុសហើយយល់ទេវាត្រូវតែខុសអញ្ចឹងបានត្រូវ
វិលចុះវិលឡើងចង់វិលខួរវាគិតអត់បានបើគិតអត់បានមកដាក់មកកេះមកអាផានីមកស៊ីសេកូអាំងមកមីមីហលអី9កម្រិតមកវាអត់គិតហេតុផលបានហ្គេមនេះជាហ្គេមគិតហេតុផលហេតុផលមិនមែនធ្វើតែហេតុផលទេលំហោហេតុផលពូវិញ្ញាណវាជាលំហោកម្លាំងអវជាកម្លាំងកម្មកម្មបច្ចយាសង្ខារាសង្ខារាសង្ខារាបច្ចយាវិញ្ញាណណាវិញ្ញាណបច្ចយាវិញ្ញាណអ្នកបង្កើតនាមរូបនាមរូបបង្កើតនាមរូបក៏វិញ្ញាណដែរយល់ទេព្រោះបាត់វិញ្ញាណណាអញ្ចឹងវិញ្ញាណអ្នកបង្កើតទេមិននាមរូបបង្កើតទេយល់ទេវិញ្ញាណអ្នកបង្កើតហើយគិតតមើលវិញ្ញាណទៅណាហើយវិញ្ញាណបង្កើតនាមរូបមានន័យថាម៉េចមានន័យថាវិញ្ញាណបោះបង់ចោលខ្លួនវាហើយយករូបហើយយល់ទេអញ្ចឹងវិញ្ញាណទៅរូបនោះយល់ទេអារូបនឹងហើយវាអ្នកបង្កើតអាវិញ្ញាណនឹងហើយអ្នកបង្កើតយល់សពជាតើបង្កើតថាខ្លួនឯងយល់សពថាខ្លួនឯងមានភ្នែកយល់សពថាខ្លួនឯងមានភ្នែកហើយយល់សពថាខ្លួនឯងឃើញដល់ពេលយល់សពថាខ្លួនឯងឃើញហើយបាត់ដឹងជាអារម្មណ៍ដឹងជាអារម្មណ៍អាហ្នឹងលំដាប់ទី2យល់ទេវិញ្ញាណដឹងជាអារម្មណ៍វិញ្ញាណដឹងជាអារម្មណ៍ឯងគិតមើលដឹងនៅណាដឹងនៅស្អីដឹងនៅក្នុងយោសោបយល់ទេវាដឹងជាអារម្មណ៍នៅក្នុងយោសោបសប្បាយបាននៅក្នុងយោសោបដល់ពេលយើងយល់ធัวវិញ្ញាណគិតដឹងថាអាហ្នឹងជាការយោសោបទេអាហ្នឹងវិញ្ញាណភ្ញាក់ណាភ្ញាក់បាននៅភ្ញាក់ក្នុងយោសោបយល់ទេអានោះភ្ញាក់ក្នុងយោសោបអាមួយអានេះភ្ញាក់គិតដឹងថាអានឹងយោសោបគិតដឹងថាយោសោបទេយល់អត់វិញ្ញាណនឹងភ្លឺណាលក្ខណៈរបស់វិញ្ញាណនឹងភ្លឺណាវិញ្ញាណភ្ញាក់ហើយភ្លឺមិនភ្លឺក្នុងអារម្មណ៍មកដល់ភ្លឺក្នុងអារម្មណ៍គឺដឹងរឿងអីទាំងអស់ដឹងតែគិតហេតុផលអូអញយល់ចិត្តម៉ាច់និយាយបែបហ្នឹងម៉ាច់គិតនេះម៉ាច់មិនមែនចង់ទេមិនម៉ាច់ទេមិនត្រូវទេហេតុផលចង់ត្រូវទេដោយញៀនពុទ្ធសាថាបងវាសនាគឺថាទឹកលិចលោកហ្នឹងគឺគាត់អត់កុហកទេយល់ទេគាត់អត់កុហកទេហើយបោកក៏មិនបោកដែរយល់ទេហើយឈួតក៏មិនឈួតដែរប៉ិនគាត់ជ្រុលមាត់ជ្រុលមាត់ថាទឹកលិចលោកហើយថាខ្លួនឯងបានឈានហើយក៏ប្រឡប់គេថាខ្លួនឯងមានបន្តម្ងទៅដើម្បីប្រឡប់មិនមែនស្គួតទេហើយមិនមែនបោកទៀតវាថាអញ្ចឹងហែងស្គាល់ពាក្យប្រឡប់ទេប្រឡប់យកអីទៅប្រឡប់យល់ទេហែងប្រឡប់គេថាម៉េចហែងទាត់ទៅយកអីទៅប្រឡប់អានោះមិនហេតុផលយល់ទេភូតគេហើយទៅប្រឡប់គេប្រឡប់ទៅយកអីទៅប្រឡប់គិតទេទាត់យកស្អីធ្វើអញ្ចេះធ្វើចុះគ្វីងគ្វាត់វឹកឲ្យយីនឹងវិញយល់ទេតែប្រឡំធ្វើម៉េចប្រឡំយកស្អីហើយមើលហេតុផលយល់ទេតោះតែយកស្អីមួយទៅប្រឡំយល់ទេយកស្អីទៅប្រឡំសួរវាមើលសួរអញ្ញាណភូសាមើលតើខំវាសនាយកអីទៅប្រឡប់គេថាខ្លួនឯងមានបន់នឹងមិនយកធោះអើបើយកធោះហែងយល់ធោះអត់យល់ផងហែងឡប់ឯងឡប់
ថាអញយកធัวទៅប្រឡំហើយចោះធัวហ្នឹងមិនដឹងយល់ផងហើយមិនគេអញថាអញយកធัวទៅប្រឡំហើយបើហែងថាអញប្រឡប់ដោយគ្មានយកអីទៅប្រឡប់ហ្មងមានហែងឡប់ទៅប្រឡប់គេយកស្អីទៅប្រឡប់គាត់ថាខ្ញុំអ្នកមានបុណ្យខ្ញុំមានបុណ្យទៅខ្ញុំអ្នកមានបុណ្យកុំគិតគេជឿដែរថាខ្លួនឯងព្រមរសាលោកថាទឹកលិចលោកថាខ្លួនឯងបានឈានហើយដល់ពេលមិនបានឈានហើយមីឡប់មិញឯងឡប់ឡប់ណាខ្ញុំតែមានមិនអញ្ចឹងវាមិនដដែលទេយល់ទេគេមិញឡប់គេទៅខឹងទៀតហើយយល់ទេអញ្ចឹងបើគេបើទៅប្រឡប់គេទោះតែយកស្អីទៅប្រឡប់យកស្អីទៅប្រឡប់ហើយមើលរាល់ថ្ងៃយកស្អីទៅប្រឡប់មិនយកធัวហើយស្អប់ធัวយល់នៅថាធัวហ្នឹងប្រឡប់មែនអត់អត់យល់ផងស្ដាប់ធាត់យល់អញ្ចឹងបានអ្នកថាអញមិនត្រូវទាំងអស់អត់មានអាណាយល់ធម៌មួយទេយល់ទេអញ្ចឹងបានហ្គេមវគ្គហ្នឹងគឺចំណោតហ្នឹងអាហ្នឹងចំណោតខឹមវាសាថាទឹកលិចលោកហើយមិនលិចថាខឹមវាសាថាឯងខ្លួនឯងជាព្រមរសាលោកហើយថាបានឈានហើយអត់បានហើយអ្នកឯងគិតខឹមវាសាមិនក្នុងពេលជាមួយគ្នានោះអាថាទឹកលិចលោកហើយថាខ្លួនឯងព្រមរសាលោកខំវាសនាបញ្យលធោះផងតែហើយយល់ថាម៉េចខំវាសនាបោកខំវាសនាឈួតអញ្ញាណភូសាគេរកឃើញហើយថាបោកក៏មិនមិនបោកឈួតក៏មិនឈួតប្រឡប់គេដល់សាំងលេងហើយតែអញប្រឡប់គេឥឡូវរឿងប៉ិតអញប្រឡប់គេមិនមែនអត់បើប្រឡប់ហើយត្រូវគិតបើប្រឡប់វាត្រូវតែមានឧបករណ៍ដើម្បីប្រឡប់គេស្អីជាឧបករណ៍បញ្យលធัวព្រោះថ្ងៃនេះបញ្យលធัวដើម្បីប្រឡប់គេបើយល់ធัวហែងយល់ធัวនៅអត់យល់ធัวផងបើអត់យល់ធัวផងមិនក៏ហែងថាអញយល់ធัวតែប្រឡប់គេអាណាឈួតហែងឈួតតែអញឈួតយល់ទេគឺថាវាគិតហេតុផលទៅវាអត់ឃើញវាគិតហេតុផលវាថាម៉ាច់ 100% អញញៀនភូសាគេថាម៉ាច់ 100% ខំវាសាគឺបោកក៏មិនមែនបោកហើដល់ស្អីផ្សាតក៏មិនមែនស្អីផ្សាតប៉ុន្តែវាជ្រុលខ្លួនថាខ្លួនឯងជាព្រំរសារលោកហើយខ្លួនឯងថាទឹកលិចលោកហើយដល់ពេលមិនលិចដល់ពេលអញ្ចឹងក៏ប្រឡប់គេទៅអើប្រឡប់គេទៅយកអីទៅប្រឡប់មិនយកធោះបើយកធោះទៅប្រឡប់អញគិតមើលតើអញប្រឡប់បើមិនអញថាទឹកលិចលោកហ្នឹងណាតាំងតឆ្នាំ2024ណាតើហើយអញបញ្យល់ធោះតាំង2019ណោះយល់ទេអញបញ្យល់ពីកម្លាំងពីថ្ងៃអញថាកដោជូនភួយភួយហ៎អញចាប់ផ្ដើមពីនោះមកហើយអញពយល់ធัวយូរតាមិនមកថាអញបានថាទឹកលិចលោកហើយខ្មាស់គេពេកប្រឡប់គេទៅប្រឡប់មិនបើអញពយល់ធัวហ្នឹងតាំងពីមុនទឹកលិចលោកមកហេតុផលយល់ទេលំហោហេតុផលត្រូវយកអញគេថាគុន្ធាគេថាគុន្ធាជិះឡានណាផឹកស្រាផងផឹកស្រាកាន់កំប៉ុងវាយនៅដៃផឹកហ่ะហើយកាន់ស្កូតឡានតែមិនឈៀងទេអញនឹកខំចិត្តហ่ะសភាពហ្នឹងសភាពនរោយល់ទេពីមុខអញវាអត់ធ្វើទេនៅពីក្រោយខ្នងផឹកស្រាផងហើយថាបើកឡានចង់បើកទាំងជើងផងមិនបើកដៃផងមិនសភាពនរោពីមុខបងគឺថាប្រឡប់ទៅឲ្យដឹងសោះនៅក្រោយបងលេងមកដៃសភាពនរោមើលមួយទៀតបងពូអើយឲ្យទៅចូលដល់ចកាហៅគេកាប់មន់កាប់ទីដើម្បីយកទៅផឹកឲ្យទៅគេផឹកហ្នឹងខ្លាចគេនិយាយប្រាប់ពូមកច្រកគេគ្រប់គ្នានឹងឲ្យផឹកដែរ
សត្វនរោរឿងច្រើនមែនតើដឹងស្អីស្អីខ្លះទេគេរាយការណ៍មកហ្នឹងអញបោកទៅគឺថាគឺនរោហ្មងមនុស្សខូចហ្មងយល់ទេប៉ុន្តែបើនរោណែហេតុផលអាសវៈកំពុងធ្វើភ្លើងយល់ទេអាសវៈកំពុងធ្វើភ្លើងចិត្តល្អទេគុណធាចិត្តល្អអញឲ្យកាន់កំបុកលុយឲ្យអ្នកសុំទានម្ដង10000អញវល់តែខឹងហើយកាលពីអញក្រនោះគឺថាដើរបិណ្ឌបាតពិសាបូជាពិសាបូជាអញឲ្យគុណធាដើររោពីណាទេដើររោនៅកន្លែងពិសាបូជាមនុស្សច្រើនអូច្រើននៅសៀមរាបហ្នឹងគុណធាដើរចូលទៅគេឃើញលោកហ៎គឺដាក់បាតលោកមកចេះតិចបានលុយប្រហែលមិនដឹងប្រមាណទេ30-40000បានតែ30-40000ទៅទិញស្អីស្អីឲ្យបងអូនស៊ីនៅសាខាវាក្រអញហ៎ដំបងដៃវាក្រយល់ទេអញវាមានតែមានតែដីសល់វាអត់លក់បានសល់បានដល់លក់ឥឡូវបានផ្លាច់ជងាប់បើកាន់ហ្នឹងវាអត់ណាក្រដូចមានបើក្រមិនបើសល់ដីមួយកណោយល់ទេដល់ពេលមានដូចក្រអើបើខ្ចីលុយគេចងាប់ហីមិនក្រមិនដូចក្រយល់ទេបើថាក្រមិនសល់លុយសល់ដីមួយកណោក្រដូចមានមានតែក្រអាហ្នឹងយ៉ាប់ហើយគុណធានហ្នឹងវាជួយបងអូនជួយអីហ្នឹងសភាពចិត្តអញ្ចឹងណាវាអត់មានសភាពចិត្តនរោទេសភាពចេះជួយបងអូនជួយបិណ្ឌបាតអីបានលុយអញ្ចឹងទៅទៅឲ្យបងអូនអញនឹកឃើញបងអូនដែលវាកំសត់កំរនៅពេលហ្នឹងណាគឺវាមិនមែនធ្វើមកលើអញទេគឺថាវានាំបងប្អូននៅសកលក្នុងស៊ីវាលាក់អញមកឲ្យដឹងផងយល់ទេប៉ិនអញអត់លុយដល់ពេលបងអូនឲ្យអញ្ចឹងទៅអញនឹកឃើញអារម្មណ៍អញនឹកឃើញអនុស្សាវរីយ៍បងអូននោះអញគុណធាមិនប្រែតកើតទេនរុកើតទេឃើញហេតុផលហើយហេតុផលអានេះនរុអានអាមិញហ្នឹងចិត្តល្អចិត្តល្អអាសវៈកំឡុងសិតទឹកហើយចុះបើទាំងវើនេះអនរុមិនត្រូវគ្នាទេមិនត្រូវគ្នាអញគិតចុះគិតឡើងរោតើឃើញគុណធាមិនយល់ទេដូចថាហែងហែងចូលទៅកន្លែងមួយដល់ពេលហែងវារោទៅឃើញថាអាមួយនឹងខិតកោយល់ទេរោមើលឃើញថានឹងខិតកោដល់ពេលមានភ័ស្តុតាងតូចមួយដែលបញ្ជាក់ថាមិនមែនខិតកោទេតូចមួយទេប៉ុន្តែអាតូចមួយនោះវាបញ្ជាក់ថាមិនមែនរោពីអាមិនមែននោះមកវិញមិនមែនមែនអាភ័ស្តុតាងទាំងអស់នោះខុសទេយល់ទេគឺថាបុកហេតុបុកផលវាត្រូវគ្នាចុះមានហេតុនេះមិនមែនខិតកោទេទូចមួយទេហើយចុះអាហេតុធំធំនោះសឹកតែខិតកោទៅអស់មិនត្រូវនេះគិតងប់យល់ទេអាហ្នឹងមកគេហៅបោកហេតុផលព្រោះអ្វីដែលហែងគិតហ្នឹងគឺវិញ្ញាណវាកំពុងគិតហើយរុកទៅហើយអញ្ចឹងលំហោវាដឹងលំហោហេតុផលអត់ឲ្យដាច់ទេអានេះដាច់គឺបវៈតណ្ហាគឺភពនឹងពិតប្រកបដាច់ខឹមវាសនាហ្នឹងនិយាយយោបាយអេអានេះគាត់និយាយល្អតើគាត់ខូចអីចឹងមែនប៉ុន្តែបើគាត់ធ្វើយោបាយខ្ញុំចូលដែរទៅទៀតថាអញឈួតថាអញខូចចេះចោះបើអញធ្វើយោបាយឈប់ខូចឈួតហ៎មនុស្សខូចតែធ្វើយោបាយគ្មានកុំនេះហ្នឹងដែរយល់ហើយអើយនិយាយដូចជាគីនិយាយអីហ្នឹងឡប់យល់ហើយវិញ្ញាណបកើត
នាមរូបសាលាចេតនៈតកាត់ភាសារួចហើយវិញ្ញាណភ្ញាក់ដឹងខ្លួនឡើងអញ្ចឹងណាអ្វីដែលវិញ្ញាណបានដឹងតាមសៀទាំង5វិញ្ញាណឃើញឃើញឈុតឆាកអន្តរលើកទឹកឯមុននោះឃើញអាញាធរទៅនោះហើយឃើញណាឃើញញ៉ៃដែរប៉ុន្តែត្រូវដឹងថាអនុងណាខ្សែវិញ្ញាណនោះវានៅជាប់នឹងភ្នែកនេះយល់ទេវិញ្ញាណអ្នកបង្កើតអានោះអាឈុតឆាកនោះយល់ទេកម្មបង្កើតលោកីកម្មគឺកលាបៈទាំងមូលយល់ទេលោកីគឺទាំងមូលអញ្ចឹងបើអាធំបង្កើតអាធំទាំងមូលអាទូទូទាំងអស់ក៏ហេតុផលទាំងអស់អញ្ចឹងវិញ្ញាណអាចគិតដឹងព្រោះវិញ្ញាណអ្នកបង្កើតយល់ទេវិញ្ញាណមើលទៅអញ្ញបង្កើតទេបងគិតយល់ព្រោះខ្សែកម្លាំងនៅជាប់អានោះនៅជាប់ភាសានោះយល់ទេគឺថារឿងអីទៅអើយគឺហែងមើលឃើញដល់ភ្នែកគឺធាតមនុស្សគឺវិញ្ញាណអញ្ចឹងហែងគិតពីវិញ្ញាណវាយ៉ាងម៉េចឲ្យតែវិញ្ញាណបោកហៅផលមិនបានគឺឈួតហើយវិញ្ញាណទុកក្នុងខ្លួននឹងទុកបោកហៅផលដើម្បីដឹងតើយល់ទេវិញ្ញាណដឹងលំដាប់ទី1វិញ្ញាណដឹងដីលក់យល់ទេវិញ្ញាណផ្កាឈូករត់ដល់ដីលក់យល់ទេវិញ្ញាណដឹងលំដាប់ទី2វិញ្ញាណដឹងភ្ញាក់ដឹងជាអារម្មណ៍ហើយប៉ុន្តែវាមានអញវាសម្គាល់ថាវាបានឃើញផ្លូវអារម្មណ៍វាឧបាទាននៅលើទ្វារកាយក៏ឧបាទាននៅលើផ្លូវអារម្មណ៍ក៏សម្គាល់ថាអញទៀតខុសការពិតទៀតយល់ទេអញ្ចឹងដឹងលំដាប់ទី2ដឹងយកជាការមិនបានទេដឹងលំដាប់ទី3គឺដឹងថាលោកកៃនឹងជាការយល់សបទេដឹងត្រូវហើយចាប់ពីថ្ងៃនោះទៅវិញ្ញាណដឹងដល់គិតហេតុផលយល់ឡោយល់ហើយគិតហេតុផលដូចអញមិញអញ្ចឹងគឺថាវាខុសហេតុផលអញ្ចឹងខ្សែរើឡើងវិញលំហោហេតុផលយល់ហើយអញមិនហៅហេតុផលអញហៅលំហោហេតុផលយល់ហើយមិនគិតដាច់អញ្ចឹងទេបើអញស្គួតនិយាយធោះអត់បានទេយល់ហើយបើអញនិយាយធោះបានមានន័យថាអញនិយាយថាទឹកលោកក៏មិនស្គួតដែរណែត្រូវហ៎អញ្ចឹងមិនត្រូវយល់ហើយបើមិនស្គួតទេថាទឹកលោកមិនស្គួតទេអញ្ចឹងមែនហើយមែនស្ដាប់ធោះមើលស្ដាប់ធោះមើលអូព្រំសាលោកមែនយល់ដឹងថាព្រំរសាលោកហែងស្គាល់អ្នកមានបនទេឬហែងស្គាល់ឲ្យហែងទេថាពីណាគេវគ្គហ្នឹងវិញ្ញាសាហើយអ្នកមានបនចុះពីព្រំលោកមកបំភ្លឺមេរៀនប្រពុតសាជាថ្មីតាំងពី2006មកអញបរិញ្ញហែងឲ្យចេះគិតហេតុផលចុងក្រោយប្លង់វិញ្ញាសាអីវិញ្ញាសាស្គាល់អ្នកមានបនទេឬអើហែងងងថ្ងៃនោះនៅក្នុងអលីពីនោះហែងស្គាល់អើហែងពីណាគេដែរវិញ្ញាសាយល់ទេអាណាដឹងសមតិថាទឹកលិចលោកហើយខំវិសាថាទឹកលិចលោកហើយមិនលិចថាបានឈានហើយមិនបានឈានអាប៉ែនឹងខូចអាប៉ែនឹងបោកជាតោះអត់ស្គាល់អ្នកមានបន្តេទឹកលិចលោកមកងាប់យល់ទេហេតុអីព្រោះដោប៉ូលមកវាវង្វេងហែងមើលសភាពវង្វេងហែងមើលនឹងគិតហែងគិតមើលសភាពវង្វេងវាគិតហេតុផលអត់បានតាំងពីឥឡូវហែងមើលអញ្ញាធោនិយមនៅមុខចកាមើលចោះ
បើគិតហេតុផលពីរឿងខុសហើយត្រូវតើអញខុសអីតើយាមគេអញ្ចឹងមកឲ្យគេទិញបាយស៊ីអញ្ចឹងយល់ទេគិតអត់ដឹងខុសត្រូវអីហើយធ្វើមិនឈួតឥឡូវបើថាឈួតក៏ឈួតទៅចោះឲ្យតែចំណាញ់ហែងដូចយួនណាវាមិនគិតខុសត្រូវទេធ្វើមិនអត់បានដីគេធ្វើមិនអីអញ្ចឹងឲ្យតែចំណាញ់វាឥឡូវចំណាញ់វាដែរបើសិនណាជាវិយាមអត់ឲ្យអញចេញបានអានឹងចំណាញ់វាហើយអញចេញរាល់ថ្ងៃហ្នឹងហើយវិយាមធ្វើអីហ្នឹងហើយមើលវិញ្ញាណវាគិតលែងដឹងទាំងអាមេវាទាំងអីទាំងអស់វាគិតអត់ដឹងថាវាធ្វើហ្នឹងវាខាតតាគឺថាចំអ្វីដែលហ្គេមចង់បានកម្មចង់បានកម្មវាចង់បានថាកុំឲ្យពីណាទៅប៉ះកន្លែងអ្នកមានប៉ុនហ្នឹងណាអញ្ចឹងដើម្បីកុំឲ្យពីណាប៉ះអ្នកមានប៉ុនបានទាល់តែដាក់អញ្ញាធោយាមនៅហ្នឹងយល់ទេមនុស្សជីកាត់នៅមុខឆ្កាតាមុខមានមើលផងមើលណាដូចមើលយើឃើញឆ្កាទេវាឃើញអញ្ញាធោហ្នឹងមិនហ៊ានទេសុកខ្មែរឯងក្មួយឯងគិតមើលទៅកន្លែងណាក៏ដូចឲ្យតែមានយើងຕົករបស់ចោលនឹងលួចងប់កន្លែងនោះអត់មានទេគ្មានទេកន្លែងនេះមិនបន់មើលកម្មវិចេះរៀបចំចុងយល់ទេអត់ទី1គឺថាពួកអាខូចខូចវាអត់ទៅលួចទេទី2គឺថាវាអត់ទៅចូលស៊ីបាយនោះទេប្រឡំបើសិនណាជាអត់ហាញយាមគឺអត់អញ្ញាធននោះយាមព្រោះយើងឲ្យស៊ីសទេចុងងាប់ចូលទៅនឹងអាណានេះទេយល់ទេអញ្ចឹងកម្មហ្នឹងវារៀបចំចុងកុំឲ្យអាពួកខូចខូចចូលទៅទី3គឺថាទុកពិសោធន៍ចិត្តកូនកូននឹងមើលអាណាមានមโนសញ្ចេតនាមួយអីវាលូនទៅយល់ទេអញ្ចឹងហ្គេមហ្នឹងគឺថាត្រូវតែមានអញ្ញាធននៅខាងមុខហ្នឹងនឹងកាន់ម៉ាំងសតេវិភច្ចតេមានន័យថាកម្មរៀបចំវាទៅវាទៅតាមកម្មយល់ទេអ្នកដែលគិតដឹងខុសត្រូវរស់នៅផុតកម្មរស់នៅមិនតាមកម្មទេរស់នៅត្រូវកលំកម្មអានេះកម្មរៀបចំឲ្យមានឈុតឆាកអញ្ចឹងវាទៅធ្វើអញ្ចឹងតាមអត់ភ្ញាក់ទេបើភ្ញាក់គឺគិតដឹងខុសត្រូវយល់ទេពូនិយាយមិញហ្នឹងចាប់ពីថ្ងៃដែលដឹងថាលោកីទទេហើយគឺចាប់ពីថ្ងៃនោះមកគឺវិញ្ញាណដឹងដោយគិតហេតុផលរហូតដល់ដឹងដោយគិតហេតុផលរហូតគឺរស់ផុតកម្មអត់រស់នៅក្រោមអតិពលរបស់កម្មទេយល់ទេកម្មនាំហែងទៅរស់ដល់សង្ឃលេងដល់ព្រីដូចជាគីអីកម្មវារៀបចំមកជួយលុយអញនោះញៀនភូសាជួយលុយអញខ្លះញៀនភូសាជួយលុយដែរចាចុងក្រោយជួយប្រគុណ100ដែរគឺថាកម្មវារៀបចំវាឲ្យមកជួយយល់ទេគឺថាបើវាដឹងដល់គិតថាផលនៅជាមួយហែងអញនៅជាមួយគ្នាដោយអញមួយជីញ៉ឹងដឹងតែគិតហេតុផលយល់បែកមិនបើគិតហេតុផលយល់ខុសយល់ត្រូវហើយយល់ទេបើវាអញដឹងតែគិតហេតុផលវាដឹងដេកលក់ហើយគិតមើលដេកលក់មកតាមកម្មយល់ទេកម្មរៀបចំវាឲ្យមកជួយលើអញវាមិនជួយលើហើយទៅវិញទៅតែគីហ៎អាសង្ឃលេងហ៎យល់ទេហើយអញខំប្រឹងដាស់វាដាស់វាឲ្យភ្ញាក់ឲ្យគិតហេតុផលភ្ញាក់មិនបានធ្វើម៉េចហើយគិតមើលហ្គេមហ្នឹងលេងអញ្ចឹងគឺថាកលាប៉ាំងវិលមកចេញមិនបងគេវិញ្ញាណវិញ្ញាណបន្ទាប់មកបានវិញ្ញាណមានសាលាចិត្តណាស់វិញ្ញាណហ្នឹងដឹងជាអារម្មណ៍ចាប់ឡើងទី2
ប៉ុន្តែដល់ពេលដឹងជាអារម្មណ៍មិនបងវិញ្ញាណដូចលក់ដល់ពេលវិញ្ញាណភ្ញាក់ដឹងជាអារម្មណ៍ភ្ញាក់នៅក្នុងយុសោកយល់ហើយមានអានជាតិវិញ្ញាណនោះយល់បានសាប់ធាត់យល់បានវិញ្ញាណដឹងថានឹងជាការយុសោកទេចាប់ពីថ្ងៃនោះទៅលែងរស់រងកម្មមានន័យថាកលាបវលមកចេញសាច់រឿងមកយើងអត់ទៅតាមសាច់រឿងទេឆ្នាំអពតក៏យើងមិនថានោះដែរយល់ទេពេលណាក៏យើងអត់រស់រងកម្មដែរអញ្ញាធម៌នឹងយឹមនៅមុខចការបើវាគិតដឹងខុសត្រូវវាមិនធ្វើទេយល់ទេបើវាអត់ធ្វើទេរស់រងកម្មវិញយល់ទេកម្មរៀបចំវាឲ្យមកយឹមចការចុងហើយប៉ុន្តែវាអត់យឹមយល់ទេមិនទៅទេរឿងខំទោះបីជំនាន់អពតក៏ដោយកលៈទេសៈណាក៏ដោយក៏ហែងរួចផុតពីអត្តពលរបស់កម្មយល់ទេហែងគិតដឹងខុសត្រូវពូចង់ពយល់ហែងគឺទៅនឹងគឺថាឲ្យតែហែងគិតដឹងខុសត្រូវមកគូពីអ្នកប្រពន្ធមកគូគឺជួបគ្នារហូតព្រោះវាដឹងគិតដឹងខុសត្រូវទាំងពីរយល់ទេបើអាមួយគិតដឹងខុសត្រូវដែលអញគិតដឹងខុសត្រូវអសង្ឃលែងគិតដឹងខុសត្រូវដល់ថ្ងៃត្រូវបែកគ្នាបែកកម្មរៀបចំវាឲ្យមកដូចជាគីអីញៀនភូសាយមកជួយឯងហើយទៅវិញទៅវាដេកលក់តាយល់ទេដេកលក់មានន័យថាវារងអត្តពលរបស់កម្មកម្មរៀបចំលោកីយ៍ជាសាច់រឿងវាមកតាមកម្មទៅដល់ថ្ងៃត្រូវបែកបែកទៅវិញទៅបើដឹងភ្ញាក់ឡើងថានឹងលោកីយ៍ជាការយល់សពទេដឹងដល់គិតថាហេតុផលជួបនេះរហូតយល់ទេតោះតាមមកណា